ងកម្លាំងការពារអ៊ីស្រាអែល IDF បានចេញផ្សាយនៅរបាយការណ៍អំពីប្រតិបត្តិការរបស់ខ្លួននៅតំបន់កាសាតំបន់ West Bank និងប្រទេសលីបង់ការចេញផ្សាយនេះធ្វើឡើងនៅថ្ងៃទី7ខែតុលាចំគម្រប់ខួប1ឆ្នាំត្រឹមនៅក្នុងសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមសកម្មប្រយុទ្ធហាម៉ាសគណៈការប្រជុំមុខដាក់គ្នានៅក្នុងតំបន់មជ្ឈមបូព៌ាកាន់តែតានតឹងខ្លាំងឡើង Dragon Nitro ស្រាបៀររួមបញ្ចូល Nitrogen ពពុះគ្រីមឡើងខាប់រសជាតិឆ្ងាញ់ប្លែកពិសាដោយការទទួលខុសត្រូវបើយោងតាមរបាយការណ៍របស់ IDF ប្រតិបត្តិការនិងសមាជិកហាម៉ាសប្រមាណ 17,000 នាក់ត្រូវបានសម្លាប់នៅតំបន់កាសាកើតចាប់តាំងពីពេលដែលក្រុមសកម្មប្រយុទ្ធដែលមានការគ្រប់គ្រងដោយអ៊ីរ៉ង់នេះបានលុចចូលវាយឆ្មក់ចូលប្រទេសអ៊ីស្រាអែលនាថ្ងៃទី7ខែតុលាឆ្នាំ2023ហើយបណ្ដាលឲ្យមនុស្ស 1,200 នាក់និងមនុស្សចំនួន251នាក់ត្រូវចាប់ធ្វើជាចំណាប់ខ្មាំងនៅក្នុងថ្ងៃដំបូងនៃការវាយឆ្មក់របស់ហាម៉ាសកងកម្លាំង IDF បានសម្លាប់ក្រុមភេរវករបានចំនួន 1,000 នាក់ផងដែររបាយការណ៍ IDF បានបង្ហាញទៀតថាខ្លួនបានសម្លាប់មេបញ្ជាការចាន់ខ្ពស់ហាម៉ាសចំនួន8រូបព្រមទាំងបានសម្លាប់មេបញ្ជាការកងពលតូចច្រើនជាង30រូបផងដែរបន្ថែមពីនេះមេបញ្ជាការនិងប្រតិបត្តិការក្រុមហ៊ុនច្រើនជាង165នាក់ផ្សេងទៀតក៏ត្រូវបានសម្លាប់ដូចគ្នាការវាយប្រហារទៅលើតំបន់កាសាធ្វើឡើងនៅកោដៅចំនួនប្រមាណ 4,300 ទីតាំងហើយទាហានអ៊ីស្រាអែលបានរកឃើញរោងសម្ងាត់ក្រោមដីប្រមាណ 4,700 កន្លែងរបស់ក្រុមហាម៉ាសក្រោយមួយថ្ងៃបន្ទាប់ពីការវាយឆ្មក់របស់ហាម៉ាសចូលទឹកដីអ៊ីស្រាអែលក្រុមហេសប៊ូឡាដែលមានមូលដ្ឋាននៅលីបង់បានចាប់ផ្ដើមវាយប្រហារព្រំដែនភាគខាងជើងប្រទេសអ៊ីស្រាអែលដោយអះអាងថាសកម្មភាពនេះធ្វើឡើងដើម្បីគ្រប់គ្រងដល់តំបន់កាសាការប្រយុទ្ធចាប់ផ្ដើមផ្ទុះឡើងជាច្រើនខែរហូតដល់ខែកញ្ញាឆ្នាំនេះទើបអ៊ីស្រាអែលផ្ដោតការវាយប្រហាររបស់ខ្លួនកាន់តែខ្លាំងនៅប្រទេសលីបង់ហើយបានប្រឡាយជីវិតមេដឹកនាំកំពូលក្រុមហេសប៊ូឡានិងបានប្រតិបត្តិការវាយលុកជើងគោកចូលទៅក្នុងទឹកដីលីបង់យោងតាម IDF ទីតាំងជិត 11,000 កោដៅនៅលីបង់ត្រូវបានរងការវាយប្រហារពីអ៊ីស្រាអែល IDF បានបញ្ជាក់ថាដ្រូនរ៉ុកកែតនិងមីស៊ីលចំនួន 26,000 គ្រាប់ត្រូវបានបាញ់ពីរណសិរ្សជាច្រើនផ្សេងៗគ្នារបស់សត្រូវមកលើទឹកដីអ៊ីស្រាអែលដោយមានដូចជាការប្លង់គ្រាប់ចំនួន 13,200 គ្រាប់ពីកាសា 12,400 គ្រាប់ពីលីបង់ប្រមាណ60គ្រាប់ពីស៊ីរី180គ្រាប់ពីយេម៉ែននិង400គ្រាប់ពីអ៊ីរ៉ង់IDF ក៏បានឲ្យដឹងដែរថាអង្គភាពចារកម្មយោធារបស់ខ្លួនបានចាប់សួរនាំជនសង្ស័យប៉ាឡេស្ទីនប្រមាណ 7,000 នាក់នៅកាសាតែភាគច្រើននៃពួកគេឥឡូវនេះត្រូវបានដោះលែងឲ្យត្រឡប់ទៅវិញរួចមកហើយនៅក្នុងប្រតិបត្តិការមន្ត្រីសន្តិសុខក្នុងតំបន់កងកម្លាំងបំរុងនិងទាហានអ៊ីស្រាអែលចំនួន728នាក់ត្រូវបានសម្លាប់ហើយអ្នករងរបួសមានចំនួន 4,576 នាក់នៅក្នុងសង្គ្រាមរយៈពេល1ឆ្នាំមកនេះតន្ទឹមនោះ IDF បានប្រាប់ថាទាហានចំនួន56នាក់របស់ខ្លួនត្រូវបានច្រឡំដៃសម្លាប់ដោយគ្នាឯងឬបណ្ដាលមកពីបញ្ហាយោធាផ្សេងៗទៀត